ประเทศน้ำผลิตกรอบมิซิลมุนเกมิซิลคือเจประเภทสเพวุฒมวยในเกปราปราสำหรับการเวประหาปีจงไงโดยเวียอาชอฮาบานดุคลุนไอสับไงนี้เวียเมตุมรงจิจราประเภทรูมินจับตังปีมิซิลธรรมดาธรรมดาประหดดอลมิซิลพลองเดินอาจมุ่งเปียกบาลกรอบน้อยเคลียร์หนึ่งอาจห่อห้าวฉลองปิดบานมิซิลดับบงมุ่งพอดเตอร์บานประปรักนองปฏิบัติการคือปุ่มปุ่มมิซิลได้อภิวัตหลังโดยกรมโยธีอาลามองกาลปีสงครามโลกเลิกตีปีต้องจำนำนุกมิซิลได้เกสควอลจานคือมิซิลจำนวนตีมวยหนึ่งจำนวนตีปีอย่างนามิงมิซิลจำนวนดับบงได้เตอร์บานประปรักนองนองสมัยกาลนุกคือเตอร์บานผลิตหลังนองจำนวนติดตัวปนองហើយមិនសូវមានប្រសិទ្ធភាពប៉ុន្មានទេបច្ចុប្បន្នមីស៊ីលមានសមាសធាតុផ្សំសំខាន់សំខាន់ដូចជាមានប្រព័ន្ធនាំផ្លូវប្រព័ន្ធហោះហើរម៉ាស៊ីននិងក្បាលក្របជាដើមប្រព័ន្ធនាំផ្លូវគឺមានសារៈសំខាន់ជាខ្លាំងសម្រាប់មីស៊ីលនីមួយនីមួយមីស៊ីលខ្លះអាចបំពាក់នូវឧបករណ៍ស្ទាបស្ទង់ប្រភេទ Intrared ដើម្បីដេញតាមចំហាយកម្ដៅដែលភាយចេញពីម៉ាស៊ីនយន្តហោះចំណែកមីស៊ីលខ្លះទៀតត្រូវបាននាំផ្លូវទៅកាន់គោលដៅវាយប្រហាររបស់វាតាមរយៈការចំអល់បង្ហាញពីប្រព័ន្ធឡាស៊ែររបស់កងទ័ពថ្មើរជើងនៅក្បែរកូដដៅតលជាដើមជាទូទៅមីស៊ីលត្រូវបានគេចាត់ថ្នាក់ចេញជាប្រភេទមួយចំនួនសម្រាប់បម្រើកូដដៅខុសៗគ្នាដូចជាប្រភេទបាញ់ពីផ្ទៃដីទៅកាន់ផ្ទៃដីបាញ់ពីផ្ទៃដីទៅកាន់ផ្ទៃអាកាសបាញ់ពីផ្ទៃអាកាសទៅកាន់ផ្ទៃដីនិងប្រភេទបាញ់ពីផ្ទៃអាកាសទៅកាន់ផ្ទៃអាកាសផងដែរសម្រាប់ប្រភេទមីស៊ីលបាញ់ពីផ្ទៃដីទៅកាន់ផ្ទៃដីភាគច្រើនគឺមីស៊ីលផ្លោងឬហៅថាមីស៊ីលបាលីស្ទីកដែលបាញ់ចេញពីផ្ទៃដីនិងពីនាវាមុជទឹកឲ្យឆ្លងផុតបរិយាកាសផែនដីហើយធ្លាក់ទៅរកគោលដៅនៅលើផ្ទៃដីដោយប្រើកម្លាំងទំនាញចំណែកប្រភេទមីស៊ីលបាញ់ពីផ្ទៃអាកាសទៅកាន់ផ្ទៃដីរួមមានមីស៊ីលគ្រូសដែលហោះហើរក្នុងកម្ពស់ទាបក្នុងគោលដៅប្រឆាំងនាវាឬរថក្រោះជាដើមសម្រាប់ប្រភេទមីស៊ីលបាញ់ពីផ្ទៃដីទៅកាន់ផ្ទៃអាកាសជាពពួកមីស៊ីលដែលគេប្រើដើម្បីប្រឆាំងយន្តហោះនិងមីស៊ីលផ្លោងទីឯមីស៊ីលបាញ់ពីផ្ទៃអាកាសទៅកាន់ផ្ទៃអាកាសជាមីស៊ីលធម្មតាធម្មតាដែលបំពាក់នៅក្នុងយន្តហោះចម្បាំងប្រើប្រាស់សម្រាប់បាញ់យន្តហោះដូចគ្នាបន្ថែមពីនេះក៏មានប្រភេទមីស៊ីលដែលគេបាញ់ឲ្យរត់នៅក្រោមផ្ទៃទឹកផងដែរដែលគេហៅថា Torpedo ក្រៅពីប្រភេទទាំងអស់នេះក៏នៅមានប្រភេទមីស៊ីលសម្រាប់ប្រឆាំងកាយរណបនិងពពួកមីស៊ីលល្បឿនលឿនជាងសម្លេងហើយមានតែប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិករុស្ស៊ីចិននិងឥណ្ឌាប៉ុណ្ណោះដែលមានវានៅក្នុងដៃ